សិនបង្កើតជាភាពគូស្រង់ជំនួសលើផែនដីអូនៅទន្ទឹងរំពឹងចាំប្រទីបទន្ទឹងចាំមើលផ្លូវទៅក្រុមបានណាំពីនេះទេរីប្រិមិត្តជាទីស្នេហានិងនិករលឹកសូមលោកអ្នកបន្តស្ដាប់នៅកិច្ចសន្ទនាស្ដីអំពីយើងកើតឡើងជាថ្មីហើយសូមបន្តស្ដាប់នៅកិច្ចសន្ទនាដូចមានសំឡេងតទៅនេះចិត្តខឹងអញមែនអ្នកខឹងនឹងដែរអញអ្នកមើលអាខឹងនឹងដែរឃើញទេន័យសំខាន់ណាស់បាទន័យសំខាន់ណាស់សម្រាប់ជីវិតយើងម្នាក់ម្នាក់ហ្នឹងបើសិនជាជីវិតយើងត្រឹមតែដឹងថាអត្រឹមតែរស់នៅជាចិត្តចិត្តហ្នឹងប្រវល់យើងតាមចិត្តណាចាំចង់បានមកគ្រូមួយដល់ពេលយើងរៀនអញ្ចឹងទៅយើងមានអារម្មណ៍ថាសតិដូចបបាក់បដោះដូចបបាក់តែជាងចិត្តដល់ពេលចិត្តនេះកើតមកពីណាពីណែមកប៉ុណ្ណាណៃមកដល់ពេលសតិហ្នឹងតែបដោះអត់ព្រោះដូចរត់តែបាត់ទៅវិញទេត្រូវហើយត្រូវហើយមិនចឹងលោកគ្រូដូចថាអញ្ចឹងបានខ្ញុំប្រាប់ក្មួយមួយសួរខាងដើមខ្ញុំសួរថាអីធ្វើម៉េចឲ្យបានកើតសតិហ្នឹងទៅខ្ញុំបានប្រាប់វិធី2វិធីទី1ក្មួយត្រូវហាត់សមាធិណែសមាធិទោះបីបានតិចបានច្រើនចេះតែហាត់ទៅយូរយូរទៅអាសតិហ្នឹងវាកាន់តែដោះខ្លួនវាធំឡើងវាគ្រប់គ្រងចិត្តនឹងបានហើយនឹងទី1ទី2ពេលដែលចិត្តខឹងចិត្តភ័យមកដល់គឺបដិបត្តិអានឹងនៅក្នុងពេលនឹងហ្មងអូបុនឈៀងភ័យតានេះអូបុនឈៀងខឹងតានេះអូអាពេលមើលអញ្ចឹងគឺថាយើងចាប់ផ្ដើមទម្លាប់ប្រើសតិបានហើយបើចង់ស្រួលមែនតើពេលដែលកើតហេតុអីក្មួយនឹកមកខ្ញុំថាអូលោកគ្រូគាត់ប្រាប់ហើយអញរត់ទៅមើលហើយចង់រត់ទៅមើលឲ្យបង្កើតសតិទៅមិនមើលវេទនាលើរូបកាយនេះណាអូញ័រញ័រសាច់ហ្នឹងសតិកើតដែរហ្នឹងអូតាំងទ្រូងហ្នឹងដែរនេះអូសៀវចឹងខ្នងហ្នឹងដែរនេះអាហ្នឹងកើតសតិឯងហ្នឹងឯងឃើញវិធីខ្ញុំអញ្ចឹងតើហាត់សមាធិដើម្បីបង្កើតសតិហើយមនុស្សទាំងអស់គ្នានៅក្នុងលោកហ្នឹងណារស់តែក្នុងចិត្តទេជួនកាលសតិនឹងមានដែរប៉ុន្តែអត់ស្គាល់វាថាវាជាមនុស្សមួយដែលឡែកពីអាខាងក្រោមហ្នឹងអត់ស្គាល់វាទេអញ្ចឹងបានគេត្រូវរៀនវិជ្ជាមួយហ្នឹងអញ្ចឹងណាវិជ្ជាមួយហ្នឹងបើសិនជាក្មួយទាំងអស់គ្នាបានរៀនហើយប្រើមួយជីវិតអាហ្នឹងប្រើមួយជីវិតចា៎បាទមិនប្រើតែពេលដែលខ្ញុំបញ្យល់នឹងទេប្រើមួយជីវិតឥឡូវច្បាប់ទាំងពីរហ្នឹងខ្ញុំបានបញ្យល់ហើយច្បាប់ទាំងពីរហ្នឹងឥឡូវច្បាប់ទី3ថាម៉េចច្បាប់ទី3ទី3ប្រធានមិនអាចមើលប្រធានខ្លួនឯងឃើញទេបាទប្រធានមិនអាចមើលប្រធានខ្លួនឯងឃើញឥឡូវពេលនេះសូមឲ្យក្មួយទាំងពីរ
អកុំគិតពិចារណាធ្វើតាមខ្ញុំខ្ញុំឲ្យធ្វើអីធ្វើតាមហ្នឹងណាដើម្បីឲ្យឃើញអាច្បាប់ហ្នឹងឥឡូវក្មួយថាតាមខ្ញុំខ្ញុំកំពុងខ្ញុំដឹងថាខ្ញុំកំពុងតែស្ដាប់ខ្ញុំដឹងថាខ្ញុំកំពុងតែស្ដាប់បាទអញ្ចឹងអាខ្ញុំដឹងហ្នឹងជាសតិខ្ញុំកំពុងតែស្ដាប់ហ្នឹងជាកាយមែនទេបាទបាទឥឡូវឃ្លាមួយទៀតខ្ញុំដឹងថាខ្ញុំយល់នៅខ្ញុំដឹងថាខ្ញុំយល់បាទអញ្ចឹងអាណាសតិអាណាចិត្តខ្ញុំដឹងជាសតិខ្ញុំយល់ជាចិត្តល្អហើយមួយទៀតពេលដែលកំពុងស្ដាប់ខ្ញុំក្មួយទាំងពីរហ្នឹងសប្បាយចិត្តណាស់ដោយសារបានយល់អំពីរឿងមួយដ៏អស្ចារ្យហ្នឹងណាអញ្ចឹងក្មួយប្រើពាក្យថាខ្ញុំដឹងថាខ្ញុំសប្បាយចិត្តថាមើលខ្ញុំដឹងថាខ្ញុំសប្បាយចិត្តបាទដូច្នេះពេលហ្នឹងមាន3ឃ្លាណាខ្ញុំដឹងថាខ្ញុំស្ដាប់ខ្ញុំដឹងថាខ្ញុំយល់ខ្ញុំដឹងថាខ្ញុំសប្បាយចិត្តនាងហើយនឹងក្មួយកំពុងតែកំពុងតែឆ្លងកាត់ពិសោធន៍បែបហ្នឹងណាមានន័យថាម៉េចមានន័យថាសតិវាមើលមកកាយសតិមើលមកចិត្តមែនទេចា៎បាទវាឃើញកាយនឹងស្ដាប់វាឃើញចិត្តនឹងកំពុងយល់វាឃើញចិត្តនឹងកំពុងតែសប្បាយណាអញ្ចឹងមានន័យថាចលនាពីសតិចុះមកកាយចុះមកចិត្តណាតម្រង់ទិសវាណាពីកាយមកចិត្តអាឡូវនេះសូមឲ្យក្មួយពិសោធន៍មើលទៅសតិខ្លួនឯងវិញកុំគិតធ្វើតាមខ្ញុំក្នុងកាមើលដូចយើងត្រឡប់ភ្នែកយើងទៅរកអាសតិវិញមើលទៀតអស់ហើយចុះតាំងតលុយយល់អ្វីដែលខ្ញុំឲ្យធ្វើហ្នឹងទេយល់លោកគ្រូបាទអាលឹងងាកទឹះដៅកុំឲ្យមកកាយមកចិត្តទឹះដៅតម្រង់ទៅអាសតិខ្លួនឯងវិញវាយ៉ាងម៉េចយើងមើលសតិវាអត់កើតល្អមើលបើសតិមើលមកចិត្តកើតល្អណាស់ពីព្រោះអីបានជាមើលទៅអត់ឃើញព្រោះសាធិនគេមិនមើលខ្លួនឯងកើតល្អអញ្ចឹងយើងខ្លួនយើងមនុស្សខ្លួនយើងហ្នឹងគឺជាអសតិហ្នឹងហ្មងណែអាចច្បាប់ទី3ហ្នឹងគេចង់ពន្យល់អញ្ចឹងថាមនុស្សពិតប្រាកដនៅក្នុងខ្លួនយើងហ្នឹងណាមានតែម្នាក់ទេគឺសតិហ្នឹងមនុស្សពិតប្រាកដប៉ុន្តែចិត្តនេះចិត្តហ្នឹងជាមនុស្សពិតឬក៏មិនមែនមនុស្សពិតចិត្តហ្នឹងជាមនុស្សទី2ហ្នឹងហើយជាមនុស្សទី2ជាកម្មវត្ថុតាចាំមិនមែនជាអ្នកជាកម្មវត្ថុដែរហ្នឹងចិត្តហ្នឹងជាកម្មវត្ថុកាយហ្នឹងក៏ជាកម្មវត្ថុដែរប្រធានមានតែមួយគត់នៅក្នុងរូបកាយយើងហ្នឹងឃើញទេប្រធានមានតែមួយគត់ប្រធានហ្នឹងឯងដែលជារូបយើងពិតប្រាកដនោះ
ចារព្រោះហ្នឹងហ្នឹងហើយរូបយើងពិតប្រកបគឺប្រធានហ្នឹងហើយអញ្ចឹងមនុស្សអឺនៅក្នុងសង្គមគេថាបើណោះវាយកចិត្តទៅធំហ្មងអាហ្នឹងមានដែរលឺពាក្យហ្នឹងនេះឮព្រោះបាទមនុស្សដែលយកចិត្តជាធំគឺមនុស្សកាត់ទុកហើយបើចិត្តភ័យគឺវានឹងភ័យហើយបើចិត្តព្រួយគឺវានឹងឲ្យព្រួយហើយបើចិត្តខឹងគឺវានឹងឲ្យខឹងហើយឃើញទេអានឹងយកចិត្តជាធំប៉ុន្តែបើយកសតិជាធំផ្សេងគឺដឹងមកអូចិត្តអញខឹងថានេះអូចិត្តអញភ័យថានេះអូចិត្តអញព្រួយថានេះឃើញទេអញ្ចឹងបើខ្ញុំសួរឥឡូវសំណួរនេះសំណួរបញ្ញាណាខ្ញុំសួរថាតើក្មួយទាំងពីរអ្នកហ្នឹងជានរណាខ្ញុំជាស្តេចល្អនឹងឆ្លើយទៅដល់ហើយហ្នឹងខ្ញុំជាស្តេចខ្ញុំរត់ដល់ឃើញទេមិនល្អហើយបើក្មួយឆ្លើយថាអញ្ចេះខ្ញុំជាស្ត្រីខ្មែរថាអញ្ចឹងត្រូវទេត្រូវថាតាំងស្រីខ្មែរត្រូវទេលោកគ្រូក៏ពុំបញ្ចូលពីនេះសតិអេសឆ្លើយថាខ្ញុំជាស្ត្រីខ្មែរចាំមិនឯងខុសយើងមិនបារម្ភឯណាចាជាស្រីខ្មែរត្រូវហើយអត់ទេក៏សួរទៅពីខ្ញុំសួរថាតើខ្ញុំជានរណាតើអ្នកជានរណាយើងឆ្លើយថានាងស្រីឆ្លើយថាខ្ញុំជាស្ត្រីខ្មែរអានឹងខុសហើយស្ត្រីខ្មែរជារបស់នៅខាងក្រៅទេស្ត្រីគឺជារូបកាយទេឃើញទេរូបកាយជាកម្មវត្ថុតាហើយខ្មែរពាក្យថាខ្មែរមកពីយើងកើតនៅស្រុកខ្មែរហ្នឹងហើយវាគ្រាន់តែជារបស់ខាងក្រៅទេយល់ទេហ្នឹងចាបាទហើយចុះបើខ្ញុំឆ្លើយទៀតនាងជាអ្វីនាងអាចឆ្លើយថាឈ្មោះអីនាងឈ្មោះអីឌីតាអញ្ចឹងណាអញ្ចឹងនាងឆ្លើយថាខ្ញុំឌីតាអាហ្នឹងក៏ខុសទៀតហេតុអីបានខុសមើលអ្នកណាអាចឆ្លើយបានហេតុអីបានខុសអូមូលហេតុដែលខុសនោះគឺខ្ញុំជាមួយនឹងនីតាឈ្មោះខាងឈ្មោះនោះគឺជាការដាក់ខាងក្រៅដាក់ខាងក្រៅអ្នកខ្លះមានឈ្មោះដល់ទៅ2-3កាលខ្ញុំនៅតូចពេកគាត់គេហៅខ្ញុំថាតូចអញ្ចឹងទៅដល់ធំតិចឡើងគេហៅឈ្មោះអាប៉ិចអញ្ចឹងទៅដល់ធំតិចទៀតដល់ចុះជីជាតិទៅជាសំណុំឯណានេះទៀតឃើញទេគាត់ទៅឈ្មោះបែរឡោតហើយមកដល់សហរដ្ឋអាមេរិកនេះឈ្មោះកែចង់កែបានទៀតបាទអញ្ចឹងណាអញ្ចឹងឈ្មោះមិនមែនយើងទេឃើញទេអញ្ចឹងរូបយើងពិតប្រកបជាអ្នកណាជាសតិហ្នឹងហើយសតិហ្នឹងហើយអញ្ចឹងបើយើងរស់នៅជាកាយជាចិត្តគឺយើងមិនតន់ទៅជារូបយើងពិតប្រកបទេគឺអានឹងអាកាយនិងចិត្តនឹងផ្លាស់ប្ដូររាល់តែម៉ោងរាល់តែពេលហ្នឹងឯងចិត្តនឹងយើងគិតតាំងពីព្រលឹមទៅប្រលប់
អូវាចិត្ត1មកចិត្ត2មកចិត្ត3មកចិត្ត4មកបន្តរហូតចំណែកឯអាសតិនេះនៅតដែលអានឹងអត់អត់មានភ័យពួកទេអញ្ចឹង30ឆ្នាំ35ឆ្នាំអីរស់នៅជាមួយគេនោះទោះនៅជាមួយកាយហើយនឹងចិត្តនោះហ្នឹងហើយហ្នឹងហើយទុំចាប់កណ្ដាលសតិថ្ងៃហ្នឹងនឹងចាប់កណ្ដាលសតិអញ្ចឹងនាងអាហ្នឹងឯងគេហៅថាកើតពីរដងស្លាប់ពីរដងហ្នឹងកើតពីរដងកើតពីពោះម្ដាយមកយើងកើតម្ដងហើយណាកើតហ្នឹងប៉ុន្តែកើតមកផ្លឹបមកអាសតិឯងអាកាយចិត្តហ្នឹងគ្រប់គ្រងយើងរហូតអញ្ចឹងបាទទើបតែជួបខ្ញុំហ្នឹងខ្ញុំប្រាប់ថាមានមនុស្សម្នាក់ទៀតនៅខាងក្រោយហ្នឹងពេលហ្នឹងឯងចាប់ផ្ដើមមានអាមនុស្សម្នាក់ទី3ហ្នឹងហើយអាមនុស្សហ្នឹងពិតប្រាកដហ្មងចា៎មនុស្សពិតប្រាកដហើយកន្លងមកអាចិត្តវាយំយើងយំដែរអាចិត្តវាព្រួយយើងព្រួយដែរអាចិត្តវាកើតទុកយើងកើតទុកដែរអញ្ចឹងយើងហើយនឹងខ្សែទឹកទៅជាមួយគ្នាហ្មងតែពេលនេះនាងឡើងមកមាត់ច្រាំងអង្គុយមើលខ្សែទឹកវិញហើយពេលហ្នឹងណាគាត់មើលកាយនិងចិត្តមានន័យថាអង្គុយមើលខ្សែទឹកហើយបើរបស់ណាល្អចាប់យកមកប្រើទៅបើរបស់ណាមិនល្អប្រឡែងវាទៅឃើញទេតាមទឹកប្រឡែងតាមទឹកទៅហើយមួយថ្ងៃចិត្តមិនដឹងជាប្រមាណទេអញ្ចឹងបានមនុស្សយើងហ្នឹងប្រែចិត្តអូប្រែទៅមួយទៅមួយហើយដល់អញ្ចឹងទៅមនុស្សកើតទុក្ខរហូតណាអញ្ចឹងដល់កណាបើយើងទៅជាសតិបានគឺថាយើងហាក់ដូចមានជាគៀងទឹកមួយនៅក្នុងខ្លួនយើងហាក់ដូចជាមានរបស់មួយពិសេសនៅក្នុងខ្លួនហើយសាសនាទាំងអស់នាំយើងទៅមានសតិនឹងហ្មងបញ្យលសតិប្រឋានអសូរអីណាបញ្យលយើងឲ្យទៅដល់អាកន្លែងហ្នឹងឯងអញ្ចឹងនាងតាំងពីថ្ងៃបាទសួរទៅសុំសុំទេអរិបានចាំបាច់មានសមាធិហើយមានសមាធិវិបស្សនាគ្រប់គ្នាតាមណាទៅបាទអានឹងខ្ញុំឆ្លើយត្រឡប់មកវិញក្មួយសួរខាងដើមថាទីធ្វើម៉េចឲ្យកើតសតិទៅលោកគ្រូខ្ញុំបានឆ្លើយហើយថាដើម្បីកើតសតិគឺពង្រៀនទៅហាត់សមាធិហ្នឹងបាទហាត់សមាធិគឺហាត់បដោះអាសតិនឹងហ្មងអញ្ចឹងណាហើយទី2ចម្លើយខ្ញុំទី2ពេលដែលកើតហេតុនៅក្នុងចិត្តភ្លាមត្រូវមកមើលវេទនាលើរូបកាយក្តៅញ័រល្ងាស្រៀវអានឹងគឺសតិកើតពេលហ្នឹងហើយនឹងមកមើលចិត្តខ្លួនឯងអូប៊ុនឈៀងភ័យអូប៊ុនឈៀងកាត់ទុកអូប៊ុនឈៀងអានឹងគឺទៅមើលចិត្តខ្លួនឯងអានឹងជាវិធីទី2វិធីទី1សមាធិវិធីទី2ត្រូវបង្កើតសតិនៅពេលដែលហេតុការណ៍កំពុងកើតមានក្នុងជីវិតហ្នឹងណាទៅនឹងហើយឥឡូវខ្ញុំមកសំណួរក្មួយវិញសំណួរសួរថាតើហេតុអីក៏មានសមាធិផងមានសមាធិវិបស្សនាផងអញ្ចឹងណាបាទពាក្យថាសមាធិគឺជាពាក្យរួមជាពាក្យដែលគេប្រើសមាធិមានច្រើនយ៉ាងណាស់សមាធិមានអាច
សោធរហ្នឹងក៏តួសមាធិដែរអ្នកសោធរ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 ផ្លេចខ្លួនបាត់ទៅក្នុងអសតិទៅបាត់ហើយបាទអ្នកខ្លះទៅអឺដូចជាយូហ្គាមួយមានដៃឃើញគេធ្វើយូហ្គាយូហ្គាគេលើកដៃលើកជើងអីដែរអានឹងសតិគេនៅនឹងចលនារូបកាយហ្នឹងហ្មងឃើញទេអានឹងសមាធិមួយដែរហើយចា៎ហើយក្មួយដែរឃើញគេទៅហាត់ត្រានេះអាគេដាក់ធុងបាសមួយហើយមានអ្នកបជាហើយហាត់តាមគ្នាណាអានឹងសមាធិដែរប៉ុន្តែសមាធិខ្នាតតូចយល់ទេគឺថាពេលដែលក្មួយទៅហាត់ប្រាណហ្នឹងគេឲ្យសតិយើងនៅតែចលនាហ្នឹងបានហើយនៅតែចលនាហ្នឹងអាចលនាលើកអាចលនាអីនៅតែហ្នឹងឯងអាហ្នឹងគឺហាត់សតិដែរប៉ុន្តែយើងអត់ដឹងក្បួនយើងថាហាត់ប្រាណតែអញ្ចឹងទៅអញ្ចឹងណាហើយអ្នកខ្លះទៀតសូត្រតាអូមហ្នឹងមកអូសូត្រតាអូមហ្នឹងសឹងតែមួយថ្ងៃវោះល្ងាចហើយបាទយូរទៅនៅក្នុងខ្លួនឮតាអូមអូមនឹងរហូតអាសតិហ្នឹងមានរហូតដល់ហ្នឹងអញ្ចឹងណាដូច្នេះពាក្យសមាធិហ្នឹងមានន័យថាហើយមានវិធីសមាធិរាប់រយមិនមានតាមើលដង្ហើមហ្នឹងទេអញ្ចឹងណាប៉ុន្តែនៅក្នុងពុទ្ធសាសនាហ្នឹងណាសមាធិមានច្រើនណាអញ្ចឹងហើយនៅក្នុងពុទ្ធសាសនាយើងគេហៅសមាធិវិបស្សនាអានឹងជាសមាធិផ្សេងអំពីសមាធិនានានៅក្នុងលោកនឹងសមាធិវិបស្សនានឹងល្អណាស់ព្រោះក្មួយបានតែខ្លួននឹងមួយចូលទៅគឺថាសតិកណ្ដរីកធំឡើងធំឡើងធំឡើងបានតែរៀនបានតែប្រហែលជាកន្លះឆ្នាំគឺក្មួយទៅជាមនុស្សផ្សេងមកទៅជាមនុស្សផ្សេងដោយសារសតិនឹងវាធំឡើងធំឡើងណាហ្នឹងហើយហើយហេតុអីបានគេហៅវិបស្សនាតាមពិតនៅក្នុងតួសមាធិពុទ្ធសាសនានឹងមានចែកជាពីរផ្នែកមួយគេហៅសមាធិលើដង្ហើមដល់រៀនណាសមាធិលើដង្ហើមនឹងហើយបានចូលទៅដល់សមាធិវិបស្សនាសមាធិវិបស្សនាគេចង់និយាយថាមើលឃើញអ្វីថានឹងអញ្ចឹងមើលអ្វីៗតាមសភាពពិតរបស់វាបើញ័រទ្រូងឲ្យដឹងត្រឹមតែញ័រទ្រូងកុំឲ្យគិតណាបើតឹងតែខ្សែកឲ្យដឹងតែតឹងតែខ្សែកអត់ឲ្យគិតចូលទេបើស្រៀវចាំខ្នងឲ្យដឹងតែស្រៀវចាំខ្នងអត់ឲ្យគិតទេបើចិត្តនឹងវាល្វើល្វាយឲ្យដឹងតែចិត្តនឹងល្វើល្វាយអាហ្នឹងហើយវិបស្សនានោះហ្នឹងហើយចាលោកហ្នឹងហើយបើសិនជាក្មួយទាំងពីរមិនទាន់បានមានពេលទៅសមាធិយកបោះក្មួយបោះខ្ញុំហ្នឹងទៅស្ដាប់ឲ្យចប់ហើយក្បួននៅក្នុងហ្នឹងទាំងអស់ហាត់យូរទៅសតិហ្នឹងកើតឡើងហើយហ្នឹងហើយអាចយកបោះខ្ញុំទៅសមាធិតាមហ្នឹងក៏បានបាទហើយបើសិនជាមានពេលទៅអានេះកន្លែងគេអានោះល្អហ្មងហ្នឹងហើយព្រោះថាទៅកន្លែងហ្នឹងគេហៅទៅឡាបូរបស់ព្រះណាទៅឡាបូរបស់ព្រះហ្នឹងយើងចូលទៅកន្លែងហ្នឹងគេ
អត់ឲ្យយើងគិតអំពីការងារត្រូវស្អែកទៅធ្វើនេះធ្វើនោះឲ្យគេឲ្យនៅអង្គុយសមាធិហ្នឹង10ថ្ងៃហ្នឹងបាទយើងសំលៀងនៅតែជាមួយសតិហ្នឹងដល់ចេញមកវិញអូសតិទៅវារីកតែភ្លេចខ្លួនទៅវិញបាត់អត់សតិហ្នឹងទៅវិញបាទអញ្ចឹងលោកគ្រូបានខ្ញុំឃើញអ្នកវិបស្សនាខ្លះហ្នឹងទៅវិបស្សនាអ្នកខ្លះទៅ2ដងប៉ុនមកវិញដល់កមកវិញទេតែនៅតែឆ្លោះគ្នានៅតែបកែកគ្នាប្រិយប្រពន្ធនោះនេះបន្តអញ្ចឹងវិញអ្នកដែលទៅវិបស្សនាបាទអ្នកទៅវិបស្សនាគេទៅទៅហើយត្រឡប់មកវិញអត់អត់បំបែកខ្លួនចេញពីសតិនឹងទេអត់បំបែកខ្លួនចេញពីចិត្តនឹងទេហើយនៅក្នុងសមាធិវិបស្សនាគេអត់ពយល់ដោយខ្ញុំនឹងទេគេអត់ប្រាប់អត់ប្រាប់អ្នកនឹងថាកំពុងតែមើលទាំងហើមនឹងគឺកើតសតិនៅពេលនឹងគេអត់ពយល់អានឹងណាដល់អញ្ចឹងទៅអាចិត្តហេងសតិតែមួយទេអ្នកនឹងត្រឡប់មកវិញចិត្តនឹងសតិតែមួយទេតោះតែមួយអញ្ចឹងមកសន្ទុះមកអាចិត្តដែលវាធ្លាប់តែគ្រប់គ្រងមនុស្សនឹងតាំងពីដើមមកវាបន្តគ្រប់គ្រងនឹងទៀតអញ្ចឹងបានជាក្មួយនិយាយមិញថាអាអ្នកទៅទៅមើលទៅសមាធិត្រឡប់មកវិញនៅដដែលចិត្តបើក្មួយចាប់បំបែកអានេះជា2អញ្ចឹងណាសមាធិចូលហើយសមាធិចូលក្នុងខ្លួននៅពេលដែលក្មួយកំពុងស្ដាប់ហ្នឹងក៏មានចូលដែរហើយហើយក្រោយមកទៀតពេលបើក្មួយចង់បកើតអានឹងកាន់តែខ្លាំងឡើងពេលដែលក្មួយដឹងថាអូអញចង់ចូលទៅបកើតសតិនឹងតិចមើលក្មួយពេលដេកក្មួយអង្គុយមើលចិត្តខ្លួនឯងអង្គុយមើលកាយខ្លួនឯងយ៉ាងហ្មងពេលដេកដាក់ខ្លួនដេកវឹងអញ្ចឹងទៅឥឡូវអញលេងទៅណាអញមើលកាយអញអូកាយជាពងដេកនេះអូអូមើលណោះស្រៀវកន្លែងនេះអូណោះក្តៅខ្លួនអូណោះដូចជាអស់កម្លាំងអញ្ចឹងណាយើងមើលកាយយើងបាត់ហើយហើយបន្តទៀតយើងមើលចិត្តយើងមើលអញមើលចិត្តអញកំពុងតែដើរទៅណាអាចិត្តហ្នឹងអូចិត្តគេកំពុងភ័យព្រួយពីថ្ងៃវិញឆ្លោះគ្នាអូចិត្តហ្នឹងកំពុងនាងធ្វើតែប៉ុណ្ណឹងគឺសមាធិទួលសមាធិចូលទៅក្នុងខ្លួនហ្នឹងចា៎តែប៉ុណ្ណឹងធ្វើតែប៉ុណ្ណឹងហើយបើដូចក្មួយប៊ុនឈៀងនិយាយល្ងីមិញថាអញយប់មិញដេកអត់លក់សោះបើក្មួយធ្វើតែអញ្ចឹងមកសតុះដេកលក់ផឹងហ្មងអង្គុយមើលកាយមើលចិត្តខ្លួនឯងមានតែដកអូដេកពួកអីហ្នឹងហើយអង្គុយមើលអញ្ចឹងទៅអង្គុយមើលកាយវាល្វើកាយវាកំពុងតែអញ្ចឹងចុះមើលអញ្ចឹងហើយជួនកាលយើងបើក្មួយអត់ដេកមកជប់អត់លក់សោះណាក្មួយគ្រាន់តែទីញតែមួយម៉ាត់ទេទីញតែចេះទីញថាអញមិនមែនកាយនឹងណាអញមិនមែនចិត្តនឹងណាអញមិនមែនកាយនឹងណាអញមិនមែនចិត្តនឹងណាអង្គុយតែនិយាយអញ្ចឹងយូអាកាយផ្សេងអាចិត្តផ្សេងយើងនេះផ្សេងហើយនិយាយពីអត់អស់កម្លាំងទេមកយប់ហ្នឹងឲ្យតែចេះតែមើលចេះតែបំបែកខ្លួនជាសតិហ្នឹងមកជប់នឹងភ្ញាក់ឡើងវិញមានកម្លាំងព្រឹសដូចបានដេកចឹងហើយពីព្រោះបើយើងនៅក្នុងចិត្តវាស៊ីធម្មពលយើងព្រោះចិត្តនឹងចេញទៅនេះវាស្រូបបើយើងហូបចំណីទៅបាន100ចិត្តយើងគិតទៅរឿងមួយវាស្រូបអាធម្មពលក្នុងខ្លួនយើងដូចថ្ម7ចឹង
សូបជួនកាលអង្គុយនៅស្ងៀមអញ្ចឹងប៉ុន្តែអាខួរក្បាលវាធ្វើការទៅនេះទៅនោះអស់កម្លាំងហើយតែបើនាងនៅនឹងចិត្តអូអានៅនឹងសតិខ្លាំងមកដល់សំធម្មពលបានច្រើនណាស់អ្នកមានសំណួរអីទៀតទេអត់មានទេលោកគ្រូចាំឆ្លើយចាំចាំទៅទៅបាទបើអញ្ចឹងអឺឲ្យមួយទៀតដើម្បីបង្កើតសតិនឹងបង្កើតសតិនឹងធ្វើអញ្ចេះអបមាទថាទៅមួយទឹកនាងដើរទៅមួយទឹកពេលដែលដើរទៅមួយទឹកឈានមកចំហៀនឲ្យដឹងយើងដើរឈានចូលទៅឲ្យដឹងហ្មងដឹងថាអាអញឈានទៅអូជើងមិនឈានទៅឈានចូលទៅក្នុងបន្ទប់ទឹកនឹងដឹងដឹងថាអូខាងក្នុងនឹងកំពុងតែជាអូអពេលបើកទឹកនឹងឡើងឬក៏ដងទឹកពេលដែលលូកដៃទៅប៉ះផ្ទាល់ឲ្យដឹងទៀតដឹងថាដៃឯងប៉ះផ្ទាល់ហ្នឹងណាពេលដែលលើកចលនាលើកដៃមកនឹងឲ្យដឹងទៀតដឹងសតិនឹងដឹងអូពេលមួយអាចាក់ទឹកនឹងមកលើខ្លួនដឹងទៀតដឹងថាទឹកហូរមកអញ្ចឹងណាដឹងទាំងអស់ហើយពេលនឹងដោះសាប៊ូនឹងវាធំក្លិនអីនឹងដឹងទៀតអូអានឹងក្បួនល្អណាស់ក្បួនល្អណាស់រៀនបង្កើតអានឹងហោះពេលដាំបាយដាំស្លហ្នឹងក៏មានពេលហ្នឹងដែរយើងបង្កើតសតិហ្នឹងពេលដែលអញធ្វើអានឹងកុំឲ្យចិត្តហ្នឹងវាចូលមកច្រឡុកច្រឡំតែចិត្តហ្នឹងកំពុងតែដាំស្លឲ្យតាំងចិត្តហ្នឹងគិតរីមីទៅឯណាទៅឯណីអានឹងអត់សតិទេតែបើអាដាំស្លហ្នឹងពេលដែលដាក់ទឹកដាំពេលដែលដាំទៅពេលភ្លក់ពេលអីដឹងទាំងអស់អាហ្នឹងគឺថាវិធីបង្កើតសតិដ៏ល្អបំផុតអាហ្នឹងយើងអាចប្រើពេលណាក៏បានដែរហ្នឹងហើយនឹងសមាធិអាហ្នឹងនឹងសមាធិរាល់ម៉ោងរាល់ពេលហ្មងយល់លោកគ្រូប៉ុន្តែដល់ប៉ាបាទវាអត់ធ្វើជាយឹមធ្វើទៅហ្នឹងហើយជាយឹមធ្វើទៅមួយបុណ្យឈៀងថាអញ្ចឹងហ្នឹងជាយឹមធ្វើឥឡូវដឹងផ្លូវហ្នឹងដឹងផ្លូវទី1សមាធិចាំខ្ញុំបញ្ជូនណាក្បួនសមាធិបងខ្ញុំទៅឲ្យណាស្ដាប់ឲ្យចប់ស្ដាប់ឲ្យចប់ហើយឲ្យយល់បើសិនជាមិនយល់ថាណាសួរហ្នឹងហើយខមកសួរហើយហាត់មុនដំបងបានតា10នាទីគ្រាន់ណាយូយូឡើងទៅដល់15នាទីអាយ៉ាកាន់តែច្រើនណាយូយូឡើងទៅអានឹងយើងបានចូលទៅក្នុងឡាបូដើម្បីបន្ទុំសតិយើងកាន់តែខ្ពស់ឡើងពេលហ្នឹងបដូរឲ្យមនុស្សហ្នឹងពីព្រោះមានសតិពីថ្ងៃនេះទៅហើយបដូរឲ្យខ្ញុំមានការថេកអណាក្រុមទាំងពីរដែលបានស្ដាប់ខ្ញុំទាំងពីរដូច្នេះយកមេរៀននឹងទៅហាត់ហើយក្រុមស្រីខ្ញុំបានផ្ញើឯកសារប្រតិកម្មកម្មនឹងនៅក្នុងហ្វូនរបស់ក្រុមបុនឈៀងនឹងក្រុមអាចស្ដាប់អានឹងឡើងវិញស្ដាប់ជួនកាលស្ដាប់3ដង4ដងដើម្បីឲ្យគំនិតនឹងវាជ្រាបចូលទៅក្នុងខ្លួនសតិនឹងក៏កាន់តែចាប់ផ្ដើមឡើងណា
ស្ដាប់ចាហ្នឹងហើយវីដេអូដែលតែលោកគ្រូខ្ញុំឲ្យខ្ញុំពីល្ងាចហ្នឹងហើយល្ងាចហ្នឹងល្ងាចមិញហ្នឹងនិយាយរឿងហ្នឹងតដែលទេប៉ុន្តែយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតដើម្បីឲ្យអាទស្សនៈថ្មីហ្នឹងវាចូលមកក្នុងខ្លួនយើងអញ្ចឹងហ៎បាទបាទចូលមកក្នុងខ្លួនហើយយើងចាប់បដិបត្តិដោយដែលខ្ញុំនិយាយប្រាប់យ៉ាងទី1ហាត់សមាធិទី2ពេលដែលធ្វើអីមួយមួយឲ្យមានសតិដឹងទី3ពេលដែលកើតហេតុអីមកឲ្យដឹងមើលវេទនាលើរូបកាយព្រឹបៗៗហ្មងហ្នឹងហើយពេលហ្នឹងនាងចាប់ផ្ដើមចូលទៅក្នុងសាលាថ្មីក្នុងជីវិតដែរបាទសាលាហ្នឹងគឺសាលាបង្កើតសតិហ្នឹងឯងអស្ចារ្យណាស់ចំណេះនេះមិនមែនជាចំណេះដែលក្មួយអាចនឹងទៅរៀននៅសាលាអីបានទេអត់មានទេនៅក្នុងសាលាអត់មានទេហើយបើមនុស្សណាមានអានឹងហើយគឺក្នុងជីវិតនឹងប្រែប្រួលហ្មងកែប្រែជីវិតទាំងមូលបាទជីវិតថ្មីហ្មងបាទគឺបាទបាទម៉េចក្មួយម៉េចយល់ថាម៉េចដែរក្មួយស្រីល្អលោកគ្រូយើងថាល្អល្អណាស់អរល្អហ្នឹងពងជួយមានអារម្មណ៍ថាអរគុណលោកគ្រូអរគុណលោកគ្រូចាបាទតនិបតនិបគ្រូវាមិនឃើញទៀតណាវាអសមនឹងពាក្យអរគុណហ្នឹងស្រាវពាក្យអរគុណវាស្រាវពេលហ្នឹងបាទឯងមេរៀនថាវាអត់មានទូទៅវាអត់មានតែពេលបានលោកគ្រូបង្រៀនមកថាដូចតែម៉ានៃអរគុណលោកគ្រូបាទតែនឹកគ្រូអត់មានត្រូវការអីទេគ្រូឲ្យតែក្មួយហាត់ខ្លួនឯងហ្នឹងអានឹងតែនឹកគ្រូហើយមួយចាប់ផ្ដើមឲ្យនឹកឃើញខ្ញុំហ្មងគឺថាព្រលឹមឡើងនឹកឃើញលោកគ្រូតែនឹកឃើញលោកគ្រូនឹកឃើញសតិអានឹងចាប់ផ្ដើមប្រើសតិហ្នឹងឯងបាទយោរូបខ្ញុំជាមាត់ទ្វារចូលទៅសតិឲ្យតែនឹកឃើញលោកគ្រូនឹកឃើញសតិនឹកឃើញសតិខំហាត់ណាបាទឥឡូវធ្វើតែអញ្ចឹងឯងបាទនេះឲ្យតែជាការរៀបចំឲ្យក្មួយទាំងពីរនាក់នឹងបានសុភមង្គលក្នុងគ្រួសារថែមទៀតមែនត្រឹមតែហើយជីវភាពក្នុងការរស់នៅពេលដែលយើងគ្រប់គ្រងចិត្តយើងបានគឺថាការងារក៏មានការរីកចម្រើនព្រោះយើងសុខស្ងប់ជាងមុនបាទសុខស្ងប់ធំកន្លែងយើងចេះបំបែកខ្លួនយើងចេញពីចិត្តសុខស្ងប់ធំនឹងឯងដូច្នេះជីវិតយើងក៏បានមានការកែប្រែមានជោគជ័យយើងរស់នៅក្នុងភាពស្ងប់ស្ងាត់ក្នុងភាពជាមនុស្សចាស់ទុំទៀតណាណាជាមនុស្សចាស់ទុំបាទប៉ុន្តែឥឡូវហ្នឹងយើងត្រូវដឹងថាអូសតិអញនៅទូចកូនបាទទេឥឡូវត្រូវដឹងអានឹងមួយអញ្ចឹងត្រូវតាអញពីថ្ងៃនេះទៅអញទៅព្យាយាមធ្វើម៉េចពង្រីកឬក៏ពង្រឹងសតិអញឲ្យបានណាពេលនេះថាអស្ចារ្យបាទជីវិតរបស់មួយទាំងពីរគឺពេញលេងហ្នឹងឯងបាទ
អញ្ចឹងចាំខ្ញុំផ្ញើអាដែលមេរៀនសមាធិទៅឲ្យក្មួយទៅពីទៀតបាទសម្រាប់ញាតិដែលក្មួយមិនទាន់បានទៅសាលាគេបាទចាំខ្ញុំផ្ញើទៅហើយព្យាយាមហាត់ទៅព្យាយាមតិចម្ដងតិចម្ដងទៅបាទចិត្តនឹងវាចេះតែនាំយើងចេញយើងដើរប្រាប់ចិត្តថាអញសមាធិហើយក៏គុំរំខានអញហ្នឹងអញសមាធិដល់និយាយប្រាប់ចិត្តអញ្ចឹងហើយទៅណាមកណាឥឡូវអញពេលហ្នឹងអញសមាធិហ่ะហើយឈប់ចឹងណាសម្រាប់បន្តិចចឹងណាអញសមាធិបងតែយើងមើលចិត្តហ្នឹងផងនិយាយមើលអាចិត្តផងមុនដបងអបមួយវាទៅណានិយាយប្រាប់វាបាទហ្នឹងមានន័យចា៎លោកខាងលោកគ្រូជិត2ម៉ោងហើយនេះអត់អីទេអត់អីទេខ្ញុំ2ម៉ោងសម្រាប់ខ្ញុំសប្បាយចិត្តបំផុតហើយខ្ញុំពង្រៀនឲ្យមនុស្សម្នាក់គេថាដូចជាយើងគេថាពង្រៀននៅស្ទូចត្រីមិនមែនយកត្រីទៅឲ្យរាល់ថ្ងៃទេបាទធម្មតាដូចខ្ញុំចង់ជួយក្មួយមួយថ្ងៃយកត្រីទៅឲ្យមួយមួយថ្ងៃយកត្រីទៅឲ្យមួយអាហ្នឹងគឺថាក្មួយអត់សូវបានផលតែខ្ញុំឈប់ឲ្យគឺក្មួយដាច់ពោះបដ ாய் តែអានេះមែនទេអានេះខ្ញុំឲ្យរៀនស្ទូចត្រីខ្លួនឯងហើយថាពង្រៀនស្ទូចត្រីខ្លួនឯង2ម៉ោងនេះសម្រាប់ក្មួយប្រើមួយជីវិតមិនមែន2ម៉ោងអញ្ចឹង2ម៉ោងហ្នឹងចំណាញ់ខ្លាំងណាស់ហើយពេលដែលក្មួយចេះចំណាញ់ហ្នឹងហើយក្មួយមិនត្រឹមតែຕົកតែខ្លួនឯងទេជួយអ្នកដទៃទៀតបើអ្នកណាដែលអាចជួយបានពយល់បានតាអត់មានចំណេះហ្នឹងมันជាចំណេះមួយដែលខ្ពស់ខ្ពស់ហេតុហ្នឹងទេអាចពយល់ជល់បានយល់ភ្លាមប្រើភ្លាមបានហ្មងបាទអញ្ចឹងក្មួយទាំងអស់គ្នាសម្រាប់ចុះអញ្ចឹងតើគ្រូបាទសម្រាប់ចុះតើលោកគ្រូអត់អរគុណលោកគ្រូបាទលោកគ្រូចេញពីនេះតើលោកគ្រូទៅណាទៀតទៅធ្វើការទៀតបាទខ្ញុំរីថាយខ្ញុំចូលនិវត្តន៍ហីអត់ទេអត់ធ្វើការអីប៉ុន្តែកិច្ចការបោះជីវិតហ្នឹងអត់ដែលឈប់ទេតិចទៅត្រូវចេញទៅហាត់ប្រានតិចទៅទៅនៅស្រុកនេះមានអ្នកណាបង្ហើយយើងដែរទៅបោកខោអាវទៅស្លោស្លុកទៅដើរទៅនេះដើរទៅនោះធ្វើនេះធ្វើនោះជាប់តែរហូតហ្នឹងឯងជីវិតបាទអញ្ចឹងខ្ញុំលាត្រឹមហ្នឹងណាបាទបាទបាទជម្រាបលាជម្រាបលាគ្រូអរគុណបាទសុខសប្បាយទាំងអស់គ្នាបាទហើយកុំភ្លេចនឹកមកខ្ញុំនឹកថាអូលោកគ្រូបើថាលើលោកគ្រូនឹកទៅសតិភ្លាមកុំភ្លេចសតិលាតស្រង់ចំនួនចូលលើផែនដី